សួស្តីសមាជិកកាណូទាំងអស់ដល់ថ្ងៃនេះជួបគ្នាសាជាថ្មីជាមួយនឹងអ្នកជំនួយម្នាក់ទៀតដែលគាត់អញ្ជើញមកពីស្រុកសំពៅលូនខេត្តបាត់ដំបងដែលគាត់មានបញ្ហាត្រូវព្យាបាលនៅមន្ទីរពេទ្យនៅគ្លីនិករបស់យើងបាទអញ្ចឹងចង់ដឹងថាតើគាត់មានប្រវត្តិជំងឺរបៀបម៉េចឲ្យអ៊ំស្រីគាត់រាយរ៉ាប់បន្តិចអ៊ំមានសួរបាទអ៊ំឈ្មោះអីដែរអ៊ំពុនយេនអ៊ំរស់នៅស្រុកភូមិណាដែរមានប៉ាមីនេះអីពុំឡានហ្នឹងឯងសពលូនយ៉ាងណាចាពលូនណាអ៊ំមានជំងឺអីខ្លះដែរអ៊ំខ្ញុំមកមានអាងឺទឹកនោមមកធំជាងគេហ្នឹងទឹកនោមផ្អែមនោះធំជាងគេចាធំជាងគេមានលះឈាមទេអ៊ំឈាមឡើងដែរតាឡើងឈាមដែរចាបាទហើយហត់វិលមុខលោកឃើញអន់វិលមុខអន់ហត់តាំងមកបាត់ហត់ហើយបាទចាអ៊ំសម្រាប់នៅនេះបានប្រហែលថ្ងៃហើយបាទទឹកហើយបាទទឹកជាងណាចាអញ្ចឹងអ៊ំអាចសង្កេតមើលរាងកាយរបស់អ៊ំឥឡូវនេះឃើញប្រសើរច្រើនហើយណាចាអាចដើរឬក៏អាចរាងកាយនៅខាងក្នុងហ្នឹងគឺអាចធូរបានច្រើនធូរច្រើនបាទធូរច្រើនហើយចាទស្សនិកជនគឺគាត់បានប្រើប្រាស់ឱសថបុរាណលីងជីរបស់ក្រុមហ៊ុន Gano Excel រយៈពេល1អាទិត្យហើយលទ្ធផលបានបង្ហាញឲ្យឃើញថាគឺជាតិស្កររបស់គាត់គឺបានចុះយ៉ាងច្រើនហើយធ្វើឲ្យគាត់មានសភាពរាងកាយល្អគាត់តែមិនតាន់បាន 100% នៅឡើយទេជើងនៅស្ពឹកខ្លះមែនអ៊ំចានៅស្ពឹកខ្លះយើងនឹងបន្តព្យាបាលគាត់បន្តទៀតបាទហើយចាំមើលនៅពេលណាដែលគាត់ជាស្រួលបួលក្រុមការងាររបស់យើងនឹងបដិបត្តិយករូបភាពឬក៏ជាខ្សែវីដេអូមួយសារទៀតដើម្បីចែកជូនសមាជិកយើងបន្តទៀតអញ្ចឹងសូមបញ្ជាក់ថាគ្លីនិករបស់ក្រុមហ៊ុន Gano Excel គឺត្រូវបានទទួលបានអញ្ញាប័ណ្ណពីរដ្ឋមន្ត្រីក្រសួងសុខាភិបាលអញ្ចឹងយើងមានការធ្វើសេវាកម្មរបស់យើង4ឆ្នាំឯណោះអញ្ចឹងសូមឲ្យសមាជិករបស់យើងជឿទុកចិត្តលើក្រុមហ៊ុនហើយមានបញ្ហាជំងឺដូចជាដំបៅទឹកនោមផ្អែមដូចជាទឹកនោមផ្អែមដូចជាអ៊ំស្រីរ៉ាំរ៉ៃបែបហ្នឹងឬក៏លើសឈាមឬក៏យើងអាចនិយាយថាមានរោគសើស្បែកឬក៏លើសជាតិអាស៊ីតនៅក្នុងសរសៃឈាមឯនោះបាទសូមកុំភ្លេចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងខ្ញុំបាទអញ្ចឹងក្រុមការងារយើងខ្ញុំនឹងទទួលស្វាគមន៍បាទដោយក្តីសោមនស្សរីករាយហើយសង្ឃឹមថាសមាជិករបស់យើងនឹងផ្សាយព័ត៌មាននេះបន្តទៅសមាជិកយើងដទៃឬក៏អ្នកភូមិផងរបងជាមួយដើម្បីឲ្យគាត់ដឹងថាក្រៅពីការធ្វើចំណាក់ស្រុកទៅព្យាបាលនៅក្រៅប្រទេសយើងនៅមានក្រុមហ៊ុនដែលល្អគេមកដល់ស្រុកខ្មែរយើងមានផលិតផលដែលល្អមានសេវាកម្មល្អដូចជាអ៊ំស្រីនេះអញ្ចឹងបើសិនជាគាត់នៅតែបន្តប្រើប្រាស់សុខបរិការរបស់យើងនិងសេវាកម្មគ្លីនិករបស់យើងអញ្ចឹងជំងឺរបស់គាត់ទាំងអំបាមានគឺត្រូវលាចាកចេញពីរាងកាយរបស់គាត់ធ្វើឲ្យគាត់មានសុខភាពល្អវិញហើយអ៊ំសប្បាយចិត្តទេបានសុខភាពរាងកាយល្អអញ្ចឹងបាយបាយណាបាទប៉ុន្តែនៅតែឯងទេនៅតែឯងទេមុខស្ងួតស្ងួតបាទអញ្ចឹងសង្ឃឹមថាជួបគ្នាសាជាថ្មីម្ដងទៀតនៅពេលណាដែលគាត់បានជាសះស្បើយ 100% បាទសូមអរគុណចា